សូមបងប្អូនចុច Subscribe និងសញ្ញារូបក្តឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយដែលមានចំណងថាចង់បានកូនឆ្លាតនិងរឹងមាំមិនសូវឈឺត្រូវដឹងដាច់ខាតតាំងពីរឿងខ្នើយរហូតដល់មនុស្សប៉ះទម្លាប់របស់ប្រជាជនកម្ពុជាគឺមើលថែទារកតាមចាស់ចាស់ដឹងតគ្នាគឺដោយមិនសូវអនុវត្តទៅតាមវិជ្ជាបញ្ជាឡើយព្រោះគ្មានពេលវេលាគ្រប់គ្រាន់ប៉ុន្តែធ្វើបែបនេះគឺអាចនាំឲ្យទារកឈឺច្រើនឬក៏មិនសូវរឹងមាំនៅពេលដែលដឹងក្តីចំណែកនារីខ្មែរម្នាក់ដែលបានឆ្លងទន្លេនៅសហរដ្ឋអាមេរិកបានរៀបរាប់ថាទារកកើតនៅទីនោះត្រូវយកចិត្តទុកដាក់ណាស់ដើម្បីកុំឲ្យឈឺច្រើនហើយវាពិតជាមានប្រសិទ្ធភាពខ្លាំងពិតមែននារីដែលទើបតែឆ្លងទន្លេម្នាក់ឈ្មោះថាវណ្ណនិមបានសរសេររៀបរាប់ថាមូលហេតុដែលក្មេងកើតនៅសហរដ្ឋអាមេរិកឈឺតិចជាងក្មេងកើតនៅឯស្រុកខ្មែរគឺដោយសារតែភាគច្រើនមកពីឪពុកម្ដាយនៅខ្មែរគឺមើលថែកូនតាមតែចិត្តចង់មើលកូនតាមគ្នាគឺមិនពិគ្រោះយោបល់ជាមួយនឹងវិជ្ជាបណ្ឌិតជំនាញផ្នែកកុមារនោះទេប៉ាប៉ាអេណាគឺជាវិជ្ជាបណ្ឌិតដែរអញ្ចឹងបានអេណាស្ដាប់តាមលោកគ្រូប៉ែតណាស់ Baby អេណាកើតនៅសហរដ្ឋអាមេរិកប៉ែតហាមមិនឲ្យគេងមានខ្នើយហាមមិនឲ្យដាក់តុក្កតាឬក៏របស់លេងក្បែរខ្លួនហាម Baby ជួបមនុស្សច្រើនមុននឹងពេល6អាទិត្យព្រោះអេណាគឺមិនទាន់ទទួលវ៉ាក់សាំងគ្រប់គ្រាន់នៅឡើយទេហើយអាចប្រឈមទៅនឹងការឆ្លងយ៉ាងឆាប់រហ័សពិសេសគឺហាមមិនឲ្យ Baby ផឹកទឹករហូតដល់6ខែព្រោះក្រលៀនកុមារទើបនឹងកើតគឺនៅខ្សោយណាស់ហើយត្រូវឲ្យបើករៀងរាល់3ម៉ោងម្ដងពីម៉ោង7ព្រឹកដល់ម៉ោង7ល្ងាចចំណែកការឲ្យបើត្រូវចន្លោះពេល4ទៅ5ម៉ោងម្ដងពីម៉ោង7ព្រឹកដល់ម៉ោង7ល្ងាចពេល Baby បាន4ខែទៅ6ខែគឺត្រូវឲ្យបើនៅពេលថ្ងៃរៀងរាល់4ម៉ោងម្ដងឲ្យញ៉ាំអាហារបំពន់ពេលល្ងាចមួយពេលហាមបើពេលយប់បើផ្ដាច់ការបើយប់បានការបើយប់គឺជាជម្រើសរបស់ម្ដាយឪពុកតែបើមិនរៀបចំទម្លាប់បំបើកូនឬក៏ពេលវេលាគេងឲ្យកូនតូចរបស់ខ្លួនបានត្រឹមត្រូវនោះទេកូនប្រកាសជាបើមិនដឹងម៉ោងមិនដឹងពេលនោះទេពេលកូនគេងមិនមានរបៀបប្រកាសជាធ្វើឲ្យកុមារតូច stress កាន់តែខ្លាំងឡើងកាន់ឡើងគឺ stress ទាំងកូនទាំងម្ដាយទាំងឪពុកហើយអេណាស្ដាប់តាមលោកគ្រូប៉ែតឥឡូវអេណាមានសុខភាពល្អខ្លាំងណាស់ចំពោះការមួយចំនួនគឺហាមមិនឲ្យគេងខ្នើយកុំឲ្យកូនគេងជាមួយនឹងខ្នើយឬវត្ថុតន់តន់រហូតដល់គាត់មានអាយុយ៉ាងហោចណាស់គឺ12ខែបើយោងតាមគេហទំព័រមួយបានឲ្យដឹងថាកន្សែងភួយក្រាលក្រែនិងកន្ទេលផ្សេងៗទៀតគឺបង្កើនហានិភ័យនៃការស្លាប់ទារកភ្លាមៗនិងការស្លាប់ដោយការថប់ដង្ហើមឬក៏ដាច់រហែកជាក់ស្ដែងមកតាមការរៀបរាប់របស់អ្នកម្ដាយខាងលើគឺត្រឹមត្រូវតាមបែបវិទ្យាសាស្ត្រទាំងអស់ព្រោះព័ត៌មាននានាចុះផ្សាយហើយថាទារកក្រោមអាយុ6ខែត្រូវបើដោះតែមួយមុខគត់សូម្បីតែទឹកក៏មិនត្រូវឲ្យបើដែរបើឲ្យបើវាគ្មានបញ្ហាទេនាពេលនេះប៉ុន្តែអាចមានហានិភ័យទៅថ្ងៃក្រោយគឺដោយសារតែក្រលៀនទារកនៅខ្សោយពេលដែលធំទៅអាចជួបជំងឺក្រលៀនជាក់ជាមិនខានចំពោះការគេងក៏មិនតម្រូវឲ្យដាក់ខ្នើយឬក៏កន្សែងដើម្បីទ្រាប់ដែរគឺព្រោះវាអាចឆ្លងមេរោគនិងអាចធ្វើឲ្យទារកស្លាប់ដោយថប់ដង្ហើម
លើពីនេះទីរក់ទៅតែកើតភ្លាមប៉ុន្មានសប្តាហ៍ដំបូងគឺមិនគួរឲ្យជួបមនុស្សច្រើនពេកទេដោយសារតែមិនទាន់ទទួលបានវ៉ាក់សាំងការពារនាំឲ្យឆ្លងមេរោគឆាប់រហ័សប្រសិនបើឃើញអ្នកទៅមើលថាបស្ពល់ឬក៏អង្អែមាត់ទីរក់គួរខាត់គេទៅសុខចិត្តអាក្រក់ខ្លះគឺដើម្បីកូនជាទីស្រឡាញ់របស់អ្នកបាទនេះគឺជាការចែករំលែកអំពីបទពិសោធន៍មើលថែកូននិងរបៀបដាក់ឲ្យកូនដេកគឺត្រូវតាមវិជាសាស្ត្រនិងត្រូវតាមវិជ្ជាបញ្ជារបស់លោកគ្រូអ្នកគ្រូប៉ែតផងដែរគឺគាត់បានសម្រាកូននៅឯសហរដ្ឋអាមេរិក